នុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីមិត្តម៉ឺនឆ្នាំសុផាឡែនបង្ហាញរូបថត20ឆ្នាំមុនថតជាមួយដៃគូចម្រៀងនិងជាមិត្តរាប់សិបឆ្នាំគឺសុកសេងឡាលីនបើទោះបីជាពេលនេះតារាចម្រៀងស្រីទាំងពីរនាក់ជាមិត្តនឹងគ្នាហើយពួកគេមានសមត្ថភាពខ្លាំងមានសម្លេងពីរោះមានឈ្មោះបោះសម្លេងខ្លាំងដូចពីមុនក៏ពិតមែនប៉ុន្តែពួកគេក៏មិនមានឱកាសចាប់ដៃគ្នាច្រៀងបទចម្រៀងរួមគ្នាដូចពីមុនដែរហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍កាលពីពេលថ្មីៗនេះលៀងសុផាឡែនបានបង្ហោះរូបភាពកាលពីជាង20ឆ្នាំមុនដែលថតជាមួយនឹងសុកសីឡាលីនដែលរូបភាពនោះដែរបានធ្វើឲ្យមហាជនជាច្រើនភ្ញាក់ផ្អើលក៏ដូចជានៅតែសរសើរអំពីសម្រស់របស់អ្នកទាំងពីរទោះបីវិវត្តមកច្រើនឆ្នាំបែបណាក្តីក៏ប៉ុន្តែនៅតែមិនសូវមានការផ្លៃខ្លាំងទន្ទឹមនឹងនេះដែរលៀងសុផាឡែនក៏បានសរសេររៀបរាប់ថាតាំងពីឆ្នាំ2001ឥឡូវឆ្នាំ2020ពេលវេលាដើរលឿនមែនវិវត្តក៏លឿនបងប្អូនមាននៅចាំបត់នេះទេបត់កុំចោតអូនថាចិត្តប្រេះផ្សៃជួបពេលណាគឺផឹងចំនួននោះលុយដល់កអរគុណដល់ប្អូនស្រីស្រីណាធីកាសម្រាប់រូបថតមួយនេះចានេះគឺជារូប20ឆ្នាំមុនរបស់សុកសេឡាលីនជាមួយនឹងលៀងសុផាឡែនដែលគាត់គឺជាដៃគូចម្រៀងនឹងគ្នាកាលពីមុនមកយើងឃើញថារូបសម្រស់របស់ពួកគាត់គឺមិនសូវមានការប្លែកខ្លាំងនោះទេយើងអាចមើលស្គាល់ថាមួយណាជាលៀងសុផាឡែនមួយណាគឺជាសុកសេឡាលីនចាហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា